គេយ៉ាត់លុយនឹងសំខាន់សំខាន់អត់លុយតែ អូយ ចុយ លុយពីដើម អេក្រៅពីអញមានអាណាមានទេនេះអញក៏ប្រាប់ទេអាយចំអេ 10រៀល 100 អា100នេះមើល 3 300គោមនឹមអត់មានលេខសោចទេមួយខ្ញុំហ្នឹងនៅសល់4គីឡូជាងទៀតខ្ញុំយកមកតែកន្លះគីឡូទេខ្ញុំប្រាប់ហ៎ ចានេះណា10រៀល10រៀលទេ 10រៀលសំខាន់ស្អីពុកម៉ាក់ណែណែអេ នេះចាស់លុយចាស់លុយបុរាណ នេះដែលសំខាន់ជាងគេមួយស្លឹកនេះគេឲ្យ100,000នេះថៃឲ្យ1000បាតថៃឲ្យ1000បាតមួយស្លឹកតែអត់លក់ទេបច្ចុប្បន្នវត្ថុរបស់ជាតិគឺអត់លក់ដល់ណែ បើរាប់បាន100,000លុយយើង100,000បាន100,000 ពួកម៉ាក់ 100 100 100,000ឡា 100,000លុយខ្មែរយើង ពួកម៉ាក់ អត់ទេបើយើង 20លាន 50 ទេចិត្ត20លាន និយាយពីរឿងរកយើង បើដូរចិត្ត20លាន យើងរាប់លុយហ្នឹង ដូរចិត្ត20លាន យើងនិយាយកុំអត់ដូរលុយពិតហ្មងហ្នឹង